សួស្តីអ្នកទាំងអស់គ្នាយើងមកជួបគ្នានៅប្រធានបទមួយទៀតដូចបានគ្រោងទុកគឺយើងនិយាយអំពី float មុននឹងយើងនិយាយអំពី float អានេះមែនតើវាជាប្រភេទមួយនៃលេខណានៃលេខហើយយើងមានប្រធានបទ2ទេណាមុននឹងយើងចូលទៅដល់ float គឺយើងនិយាយអំពី integer ហើយនិង float មែនតើបើសិនគ្នាយើងធ្លាប់ស្គាល់យើងអត់ស្គាល់ float នឹងជាអីគេប៉ុន្តែការណា compare មួយ integer ពីច្រើននេះគឺ decimal number integer គឺជាចំនួនគុតហើយ decimal number គឺចំនួនទសភាគហើយ float ក៏ជាចំនួនទសភាគដែរចឹងយើងពិភាក្សាគ្នាទៅលើ integer ហើយ float ហើយទើបយើងមើលថា float នៅក្នុង python ហ្នឹងយ៉ាងម៉េចអូខេងាយទេណា integer គឺយើងសំដៅទៅលើលេខគុតលេខគុតចឹងមានអាចអវិជ្ជមាន15 12 11 0 1 2 3 4 5 6 5ចឹងទៅចំពោះ float វិញគឺវាមានទស្សនវិជ្ជានៅខាងក្រោយណាអាចមួយខ្ទង់អាចពីរខ្ទង់អាច3ខ្ទង់4ខ្ទង់5ខ្ទង់តាមដែលយើងត្រូវការលេខក្រោយក្បៀសណាប៉ុន្តែលេខក្រោយក្បៀសក្នុងការប្រើប្រាស់ប្រចាំថ្ងៃភាគច្រើនគេប្រើពីរខ្ទង់ប៉ុន្តែនៅក្នុងវិជាសាស្ត្រគេអាចយកច្រើនខ្ទង់ជាងហ្នឹងទៅខ្លះមានយកដល់10ខ្ទង់ក៏មានដែរដើម្បីកាត់បន្ថយភាពលំអៀងអូខេឥឡូវយើងមើលតទៅនឹង float yes គឺវា copy integer ហើយចិត្តទៅគឺនេះជាឧទាហរណ៍ដូចយើងបង្ហាញនៅខាងដើមអញ្ចឹងគឺវាអាចមានមួយខ្ទង់អាចមានពីរខ្ទង់អាចមាននេះគឺដល់ទៅ7ខ្ទង់ទស្សនវិជ្ជានៅខាងក្រោយណាហើយចំពោះលេខ0នៅពីក្រោយនេះបើសិនជាយើងថែមលេខ0 1លេខ01លេខ02លេខ03ទៀតគឺនៅក្នុង Python ក៏ដូចជានៅក្នុងការ show យើងធ្លាប់ចុចដែរគឺអាហ្នឹងគឺអត់គិតវាទេ ignore វាឯងនៅក្នុង Python គឺវា ignore ឥឡូវយើងមើលឧទាហរណ៍បើសិនជាយើងវាចូលនៅក្នុង console របស់យើងបែបនេះនេះបាន3ចែកឲ្យ4គឺយើងបាន 0.75 ដូចយើងបានមើលនៅក្នុងមេរៀនគណនាអញ្ចឹងគឺកាលណាយើងយកមួយចំនួនចែកឲ្យមួយចំនួនគឺយើងទទួលបាននៅ floats ឬក៏យើងអាចy float នឹងចូលផ្ទាល់តែម្ដងក៏បានដែរយើង y 9.5 មកលេខ0ខាងក្រោយនេះគឺវានេះហើយវាលុបចោលហើយវាយើងទៅលេខ0ខាងក្រោយហ្នឹងគឺវាអត់មានន័យអញ្ចឹងនៅក្នុង Python គឺវាលុបចោលតែម្ដងទៅលើយើងសាក y តាមនេះតិចមើលខ្ញុំចុច control lt ដើម្បី activate console របស់យើងដើម្បីបើកនៅ environment របស់ Python ខ្ញុំវាយ Python ខ្ញុំកំពុងតែប្រើនៅក្នុង Python 3.7.3 អូខេហើយខ្ញុំវាយ3.4ចឹងយើងបាន 0.75 យើងវាយ9.
អាខ្ជិលចាំលេខនេះយើងសើវាយវាទៅដាក់លេខ0ទៅនេះចេះលេខ0នៅខាងក្រោយហ្នឹងគឺវាអត់គិតទេវាលុបចោលតែម្ដងក្នុង Python ក្លែងសំគាល់នេះគ្រាន់តែចង់បញ្ជាក់ថាឧទាហរណ៍ដូចលេខ 1.3 នេះនៅក្នុង Python ក៏វាអត់សរសេរពលាតឲ្យយើងអស់ដែរអញ្ចឹងវា rounding ដែរនៅក្នុងនេះវា rounding ត្រឹម4 6 8 10 12 14 16 16ខ្ទង់ឧស្សាហ៍ដាក់មើល 1.3 ជួយបានត្រឹម16ខ្ទង់វា rounding យកធំនឹងអញ្ចឹងវាអត់ទៅសេទាំងអស់ទេបើទៅសេបើសេអស់គឺអាលេខហ្នឹងគឺវានៅតែប៉ុណ្ណឹងទៅសេមួយថ្ងៃនេះក៏នៅតែប៉ុណ្ណឹងអញ្ចឹង Python វាកាត់ធំប៉ុណ្ណឹងខ្ទង់ធំ10ខ្ទង់ហ្នឹងមិញមក16 16ខ្ទង់អូខេបន្តទៀតគឺយើងមានសំណួរមួយសួរថាតើក្នុងចំណោម3លេខនេះមួយណាដែលវាមិនមែនជា float នេះពេលយើងបញ្ចូលនៅក្នុង Python របស់យើងទៅវាមិនមែនជា float ដូច្នេះយើងអាចតេស្តមើល7 7នេះតែម្ដង7.0អាយ៉ាវិជា float ហើយបើ2.4នេះវិជា float ជាចម្លើយគឺទី1នេះគេតើតើនឹងការបញ្ចូល float ទៅក្នុង Python គឺយើងបានឃើញពីររបៀបហ្នឹងរបៀបទី1គឺយើងអាចបញ្ចូលដោយផ្ទាល់វាបញ្ចូល float នឹងតែម្ដងរបៀបទី2គឺជាលទ្ធផលនៃការចែករវាងចំនួនគុណ2ហើយរបៀបទី3ដែលយើងអាចបាន float ដែរនោះគឺការគណនារវាងមួយចំនួនជាមួយនឹង float អាចថា float ជាមួយ float ឬក៏អាចថា integer ជាមួយ float ហើយតើគណនាមួយ float គឺវាចេញជា float មកអូខេហើយយើងមើលទីហោះនេះយើងមាន8ចែកឲ្យ2ជាងយើងបាន 4.0 អានឹងជា float យើងមាន6គុណឲ្យ6 7.0 7.0 ហ្នឹងគឺជា float ដែរអញ្ចឹងលទ្ធផលយើងបានគឺ 42.0 វាជា float យើងមាន4បូកជាមួយនឹង 1.65 1.65 វាជា float ជាងយើងទទួលបានចម្លើយគឺ5.65 ជា float ជាងយើងសាគណនាមក8ចែក2នេះ4.0 6គុណជាមួយនឹង7.0មានទទួលបាន 42.0 វាជា float ជាង4បូកឲ្យ1.65
យើងបាន 5.65 វាជា float អញ្ចឹងឲ្យតែគណនាជាមួយនឹង float ឲ្យតែធ្វើប្រមាណវិធីជាមួយ float គឺលទ្ធផលយើងទទួលបានវាជា float តែម្ដងងាយយេនៅក្នុងនេះយើងបញ្ជាក់ថា Python ហ្នឹងគឺវា convert a integer integer ដែលយើងមានដូចជា8ដូចជា6ដូចជា4នេះគឺ convert automatic ទៅជា float តែម្ដងយើងតែចាំថានៅក្នុងការសរសេរ program ក្នុងការគណនាលេខជាមួយគ្នាឬក៏ធ្វើប្រមាណវិធីក៏ដោយអក្សរក៏ដោយអីក៏ដោយលេខក៏ដោយគឺវាទាមទារឲ្យប្រភេទនៃតន័យរបស់យើងនឹងគឺដូចគ្នាបើសិនជាវាជា integer វាជា integer បើសិនជាវា float ជា float បើសិនជាវាជា string គឺ string ហើយយើងនឹងជជែកគ្នាតើតើនឹងប្រភេទនៃតន័យហ្នឹងហើយវាពាក់ព័ន្ធជាមួយនឹងអញ្ញាតជាមួយនឹង variable ដែលយើងជជែកគ្នានៅមេរៀនក្រោយៗទៀតអូខេអញ្ចឹងបញ្ជាក់កន្លែងហ្នឹងថាលេខឲ្យតែយើងធ្វើប្រមាណវិធីជាមួយនឹង float គឺលទ្ធផលដែលយើងទទួលបានវាជា float អូខេឥឡូវយើងមានសំណួរទូចមួយដើម្បីយើងអនុវត្តទៅលើ float ហ្នឹងសំណួរសុថាតើលទ្ធផលដែលទទួលបានពីកូននេះតើយើងនឹងបានអីបើអញ្ចឹងយើងឃើញថានៅក្នុងនេះលេខ1ជា integer 2ជា integer 3ជា integer 4នេះជា float ហើយនឹង5នេះជា integer អញ្ចឹងអាចថាដំបូងគឺយើងមើលតើលេខហ្នឹងបូកគ្នាមកបានប្រមាណហើយ6 10 15តែប្រាំគឺយើងមានចម្លើយ2មាន1ជា integer 1ជា float ចំណែកសារតែនៅក្នុងការគណនានេះដែលសារតែមាន float 1នៅក្នុងហ្នឹងអញ្ចឹងលទ្ធផលដែលយើងទទួលបានគឺ float នេះឯងអញ្ចឹងចម្លើយត្រឹមត្រូវគឺទី2អូខេអញ្ចឹងតើតើនឹងមេរៀន float យើងគឺមានខ្លីៗប៉ុណ្ណឹងហើយនៅវីដេអូក្រោយយើងនឹងជជែកគ្នាអំពីការគណនាទៅវិធីគណនាផ្សេងទៀតណាក្រៅពីបូកដកគុណចែកបាទគុណជួបគ្នានៅវីដេអូក្រោយ